សួស្តីបងប្អូនសិក្សានៅសិស្សថ្នាក់ទី7ទាំងអស់គ្នាសូមស្វាគមន៍មកកាន់ស្វ័យសិក្សាពីចម្ងាយមុខវិជ្ជាគីមីវិទ្យាជួបជាមួយអ្នកគ្រូសាជាថ្មីអ្នកគ្រូឈ្មោះកែនម៉ាឡៃជាគ្រូបង្រៀនមកពីវិទ្យាល័យព្រះស៊ីសវត្តសាលារៀនចំនួនថ្មីថ្ងៃនេះដែរអ្នកគ្រូនឹងលើកយកលំហាត់ដងស៊ីតេដែលស្ថិតនៅក្នុងមេរៀនទី2ចំណាយថ្នាក់នៃរុក្ខធាតុចាវត្ថុបំណងនៃមេរៀនយើងថ្ងៃហ្នឹងក្រោយពីទស្សនាវីដេអូនេះចប់បងប្អូនអាចដោះស្រាយលំហាត់ដងស៊ីតេដោយប្រើរូបមន្តដងស៊ីតេស្មើម៉ាស់ចែកនឹងមាត្រឬ D ស្មើអឹមលើវេដងពីបំរើបំរាស់ដងស៊ីតេក្នុងជីវភាពប្រចាំថ្ងៃចំណែកឯសារៈសំខាន់សម្រាប់អ្នកសិក្សាវិញអ្នកបានដឹងពីលក្ខណៈដងស៊ីតេរបស់រុក្ខធាតុមួយចំនួនដែលប្រើប្រាស់ក្នុងជីវភាពរស់នៅប្រចាំថ្ងៃចាអញ្ចឹងយើងចូលទៅដល់លំហាត់យើងទាំងអស់គ្នាចាប្រធានលំហាត់ទី1របស់យើងតាមរយៈការពិសោធន៍ប្រេងឆា12មីលីលីត្រដែលមានម៉ាស់ 10.53 ក្រាមតើវាមានដងស៊ីតេស្មើប៉ុន្មានចាអញ្ចឹងយើងបានអានប្រធានលំហាត់យើងរួចមកហើយតើប្រធានលំហាត់របស់យើងគេចង់ដឹងអំពីអ្វីចាអញ្ចឹងប្រធានលំហាត់របស់យើងគេចង់ដឹងចង់រកដងស៊ីតេហើយគេឲ្យសមត្ថកម្មយើងមកមាត្រដែលយើងតាងដោយអសរវីស្មើ12មីលីលីត្រនឹងសមត្ថកម្មមួយទៀតគេឲ្យមកម៉ាស់ដែលតាងដោយអសរអឹមស្មើនឹង 10.53 ក្រាមហើយគេឲ្យយើងគណនាដងស៊ីតេអញ្ចឹងយើងអាចប្រើតាមរូបមន្តដងស៊ីតេស្មើអឹមអឹមលើវេចាអញ្ចឹងយើងចូលទៅដល់ការដោះស្រាយលំហាត់ទាំងអស់គ្នាមុននឹងដោះស្រាយលំហាត់យើងត្រូវយល់ពី4ចំណុចសិនចំណុចទី1យើងត្រូវយល់ពីបញ្ហានៃប្រធានចំណុចទី2យើងធ្វើការបង្កើតផែនការចំណុចទី3យើងធ្វើការអនុវត្តផែនការនិងចំណុចទី4យើងធ្វើការផ្ទៀងផ្ទាត់ឬក៏ពិនិត្យមើលឡើងវិញចាអញ្ចឹងចំណុចទី1របស់យើងការយល់ពីបញ្ហាតើប្រធានលំហាត់របស់យើងគេសួររកអ្វីជាយើងអានមកត្រុសមិញហ្នឹងយើងដឹងហើយថាប្រធានលំហាត់របស់យើងគេសួររកដងស៊ីតេនីប្រេងឆាទឹកកម្មរបស់ប្រធានលំហាត់របស់យើងគេឲ្យមកម៉ាស់ស្មើ 10.53 ក្រាមមាត្រស្មើ12មីលីលីត្រអញ្ចឹងយើងចាប់ផ្ដើមបង្កើតផែនការទាំងអស់គ្នាតើយើងគួរតែអនុវត្តតាមរូបមន្តមួយណាអញ្ចឹងយើងអនុវត្តតាមរូបមន្តដងស៊ីតេស្មើម៉ាស់ចែកនឹងមាត្រយើងចាប់ផ្ដើមអនុវត្តផែនការទាំងអស់គ្នាអញ្ចឹងយើងធ្វើការគណនាដងស៊ីតេនេះប្រេងឆាតាមរូបមន្តដងស៊ីតេស្មើម៉ាស់ចែកនឹងមាត្រដោយម៉ាស់របស់យើងគេឲ្យមក 10.53 ក្រាមមាត្ររបស់យើងគេឲ្យមក12មីលីលីត្រយើងបានដងស៊ីតេស្មើម៉ាស់ 10.53 ក្រាម
ចែកនឹងមាត12មីលីលីត្រស្មើនឹង 0.8775 ក្រាមក្នុង1មីលីលីត្រអញ្ចឹងដូចនេះដង់ស៊ីតេរបស់យើងគឺស្មើ 0.8775 ក្រាមក្នុង1មីលីលីត្រតោះអញ្ចឹងយើងចូលទៅដល់ចំណុចមួយទៀតការពិនិត្យមើលឡើងវិញអញ្ចឹងយើងពិនិត្យមើលថាការរកចម្លើយរបស់យើងមានកំហុសឆ្គងឬខុសត្រង់ណាដែរឬទេអញ្ចឹងចម្លើយរបស់យើងដងស៊ីតេយើងរកឃើញ 0.8775 ក្រាមក្នុង1មីលីលីត្រអញ្ចឹងយើងប្រើរូបមន្តដដែលរបស់យើងដងស៊ីតេស្មើម៉ាស់ចែកនឹងមេត្រប៉ុន្តែយើងត្រូវតែរកម៉ាស់ដើម្បីផ្ទៀងផ្ទាត់ថាការគណនាលំហាត់របស់យើងមានកំហុសឆ្គងឬក៏ត្រឹមត្រូវដែរឬទេអញ្ចឹងដោយសារយើងរកម៉ាស់ជាសមាតកម្មដែលគេឲ្យមកក្នុងប្រធានបើយើងរកដងស៊ីតេខុសម៉ាស់របស់យើងមិនអាចស្មើនឹងសមាតកម្មដែលប្រធានគេឲ្យទេអញ្ចឹងយើងធ្វើការតោងរកម៉ាស់ស្មើនឹងដងស៊ីតេគុណនឹងមេត្រដោយដងស៊ីតេរបស់យើងស្មើ 0.8775 ក្រាមក្នុង1មីលីលីត្រមេត្ររបស់យើងស្មើ12មីលីលីត្រអញ្ចឹងនាំឲ្យម៉ាស់របស់យើងស្មើ 0.8775 ក្រាមក្នុង1មីលីលីត្រគុណនឹង12មីលីលីត្រយើងបាន 10.53 ក្រាមអញ្ចឹងចម្លើយម៉ាស់របស់យើងប៉ិតជាត្រឹមត្រូវជាមួយនឹងសមាតកម្មអញ្ចឹងការគណនារកដងស៊ីតេរបស់យើងពិតជាត្រឹមត្រូវអញ្ចឹងយើងចូលទៅដល់ប្រធានលំហាត់មួយទៀតចា៎លំហាត់របស់យើងដុំឈើមួយដុំត្រូវបានគេឃើញថាវាអណ្ដែតនៅលើផ្ទៃទឹកដោយដឹងថាឈើនោះមានម៉ាស់ស្មើនឹង125ក្រាមនឹងមានមាត្រស្មើ80មីលីលីត្រចូលរកដងស៊ីតេរបស់ឈើនោះគិតជាក្រាមក្នុង1សង់ទីម៉ែត្រគូបចាអញ្ចឹងយើងអានប្រធានយើងរួចហើយថាប្រធានយើងគេចង់ដឹងពីអីគេចាប្រធានរបស់យើងគេសួររកដងស៊ីតេហើយគេប្រាប់សមាតកម្មមកម៉ាស់ស្មើនឹង125ក្រាមមេត្រស្មើនឹង80មីលីលីត្រអញ្ចឹងយើងអាចរកដងស៊ីតេបានដោយប្រើរូបមន្ត D ស្មើ M លើ V ឬក៏ដងស៊ីតេស្មើម៉ាស់ចែកនឹងមេត្រចា៎អញ្ចឹងយើងចូលទៅដល់ការដោះស្រាយលំហាត់ទាំងអស់គ្នាអញ្ចឹងមុននឹងធ្វើការដោះស្រាយលំហាត់យើងត្រូវតែយល់ពីផែនការ4ចំណុចដែលចំណុចទី1យើងត្រូវយល់ពីបញ្ហានៃប្រធានដែលប្រធានគេចង់ចោតសួររកអ្វីចំណុចទី2យើងត្រូវតែបង្កើតផែនការអញ្ចឹងយើងចង់ដឹងថាតើយើងដោះស្រាយលំហាត់នឹងទៅតាមវិធីណាឬក៏រូបមន្តណាចំណុចទី3ការអនុវត្តផែនការយើងចាប់ផ្ដើមដោះស្រាយនិងធ្វើការគណនាបន្ទាប់មកចំណុចទី4យើងធ្វើការផ្ទៀងផ្ទាត់
ចម្លើយដែលយើងបានអនុវត្តនៅចំណុចទី3ចា៎ជាងចំណុចទី1របស់យើងយល់ពីបញ្ហាជាងប្រធានរបស់យើងគេសួររកដង់ស៊ីតេរបស់ដុំឈើឲ្យយើងគិតជាក្រាមក្នុង1សង់ទីម៉ែត្រគីបហើយសមត្ថកម្មគេឲ្យមកម៉ាស់ស្មើនឹង125ក្រាមមាត្រស្មើនឹង80មីលីលីត្រយើងចាប់ផ្ដើមបង្កើតផែនការរបស់យើងថាយើងត្រូវប្រើរូបមន្តអ្វីចា៎អញ្ចឹងយើងប្រើតាមរូបមន្តដងស៊ីតេស្មើម៉ាស់ចែកនឹងមាត្រឥឡូវយើងចូលទៅដល់ការអនុវត្តផែនការឬការដោះស្រាយលំហាត់យើងទាំងអស់គ្នាចា៎យើងធ្វើការគណនាដងស៊ីតេរបស់ដុំឈើគិតជាក្រាមក្នុង1សង់ទីម៉ែត្រគីបតាមរូបមន្តដងស៊ីតេស្មើម៉ាស់ចែកនឹងមាត្រដោយម៉ាស់ស្មើនឹង125ក្រាមមាត្រគេឲ្យមក80មីលីលីត្រអញ្ចឹងដោយប្រធានយើងគេបានដាក់ថាឲ្យយើងគិតជាក្រាមក្នុង1សង់ទីម៉ែត្រគីបអញ្ចឹងយើងធ្វើការបំបែកខ្នាតដោយយើងដឹងថា1មីលីលីត្រស្មើនឹង1សង់សង់ទីម៉ែត្រគីបអញ្ចឹងនាំឲ្យមាត្រវេរបស់យើងស្មើនឹង80សង់ទីម៉ែត្រគីបចា៎អញ្ចឹងនាំឲ្យដងស៊ីតេរបស់យើងស្មើនឹង125ក្រាមចែកនឹងមាត្រ80សង់ទីម៉ែត្រគីបចឹងយើងទទួលបាន 1.5625 ក្រាមក្នុង1សង់ទីម៉ែត្រគីបចឹងដកចាដោយសារចម្លើយរបស់យើងយើងរកឃើញដងស៊ីតេ 1.5625 ក្រាមក្នុង1សង់ទីម៉ែត្រគីបចឹងយើងប្រើរូបមន្តដងស៊ីតេយើងដាល់ស្មើម៉ាស់ចែកនឹងមាត្រដោយយើងរកម៉ាស់វិញម្ដងដើម្បីផ្ទៀងផ្ទាត់ទៅនឹងចម្លើយរបស់យើងបើយើងគណនាដងស៊ីតេចេញមកចម្លើយខុសអញ្ចឹងម៉ាស់របស់យើងចម្លើយអត់ដូចសមត្ថកម្មអ្វីដែលគេឲ្យទេអញ្ចឹងយើងធ្វើការតោងរកចា៎អញ្ចឹងយើងធ្វើការទាញរកម៉ាស់ដោយស្មើដងស៊ីតេគុណនឹងមាត្រជាងយើងបានដងស៊ីតេស្មើ 1.5625 ក្រាមក្នុង1សង់ទីម៉ែត្រគីបមាត្ររបស់យើងគេឲ្យ80មីលីលីត្រនាំឲ្យយើងបានម៉ាស់ស្មើ 1.5625 ក្រាមក្នុង1សង់ទីម៉ែត្រគីបគុណនឹង20សង់ទីម៉ែត្រគីបស្មើនឹង125ក្រាមយើងឃើញថាចម្លើយយើងធ្វើការគណនាមកចេញដូចសមត្ថកម្មដែលគេឲ្យអញ្ចឹងការគណនារកដងស៊ីតេរបស់យើងពិតជាត្រឹមចាអញ្ចឹងប្រធានលំហាត់ទី3របស់យើងថ្មមួយដុំមានរាងប្រឡេពី8កែងមានវិមាត្រ38សង់ទីម៉ែត្រ8សង់ទីម៉ែត្រ18សង់ទីម៉ែត្រសំណួរកគេឲ្យយើងគណនាមាត្ររបស់ថ្មនោះគិតជាសង់ទីម៉ែត្រគីបនឹងដេស៊ីម៉ែត្រគីបសំណួរខចូលគណនាម៉ាស់ដុំថ្មបើវាមានដងស៊ីតេ5ក្រាមក្នុង1សង់ទីម៉ែត្រគីបចាអញ្ចឹងយើងអានប្រធានរបស់យើងរួចហើយយើងទៅមើលថ
ថ្មដែលមានរាងប្រឡេពី8កែងទាំងអស់គ្នាចាចឹងគេឲ្យវិវាទមកដែល38សង់ទីម៉ែត្រនេះជាបណ្ដោយរបស់ដុំថ្មដែលយើងតាងដោយអក្សរ B ឯ8សង់ទីម៉ែត្រយើងតាងដោយអក្សរ A ជាតតឹងរបស់ដុំថ្មចំណែក18សង់ទីម៉ែត្រជាកម្ពស់របស់ជាកម្ពស់របស់ដុំថ្មដែលយើងតាងដោយអក្សរ C ចា៎ជាងយើងដឹងពីវិមាត្រដឹងពីអក្សរតាងនៃប្រឡេពី8កែងហើយចា៎ជាងយើងអាចធ្វើការគណនាមាត្ររបស់ដុំថ្មនោះបានដែរឬទេតើយើងប្រើរូបមន្តណាដើម្បីគណនារោគមាត្ររបស់ដុំថ្មចា៎អញ្ចឹងដើម្បីគណនារោគមាត្ររបស់ដុំថ្មយើងប្រើតាមរូបមន្តប្រឡេពី8កែងដែលមាត្រស្មើនឹងតតឹងគុណបណ្ដោយគុណនឹងកំកំពុះអញ្ចឹងសំណួរខរបស់យើងគេឲ្យយើងគណនាម៉ាស់ដុំថ្មហើយគេប្រាប់ដងស៊ីតេមកចឹងដងស៊ីតេរបស់យើងស្មើនឹង5ក្រាមក្នុង1សង់ទីម៉ែត្រគីបចឹងតើយើងអាចអនុវត្តតាមរូបមន្តណាដែរចាចឹងយើងអាចអនុវត្តតាមរូបមន្តម៉ាស់ស្មើនឹងដងស៊ីតេគុណនឹងមេត្រចាចឹងយើងដឹងពីរូបមន្តនិងសមាតិកាមកហើយចឹងយើងចូលទៅដល់ការដោះស្រាយលំហាត់ទាំងអស់គ្នាចាចឹងមុននឹងធ្វើការដោះស្រាយលំហាត់អ្នកគ្រូមានការណែនាំទៅលើ4ចំណុចទី1យើងត្រូវយល់ពីបញ្ហានៃប្រធានថាតើប្រធាននឹងគេចង់បានអ្វីហើយគេប្រាប់អ្វីខ្លះមកទី2យើងចាប់ផ្ដើមបង្កើតផែនការថាតើយើងត្រូវដោះស្រាយលំហាត់ហ្នឹងតាមវិធីណាឬក៏តាមរូបមន្តណាទី3យើងចាប់ផ្ដើមអនុវត្តផែនការបាននេះថាយើងចាប់ផ្ដើមធ្វើដំណើរការនៃការដោះស្រាយលំហាត់ទី4ការពិនិត្យមើលឡើងវិញការពិនិត្យមើលឡើងវិញបាននេះថាយើងធ្វើការផ្ទៀងផ្ទាត់ថាតើចម្លើយរបស់យើងត្រឹមត្រូវដែរឬទេចា៎ឥឡូវយើងចូលទៅដល់ចំណុចទី1របស់យើងការយល់ពីបញ្ហាចឹងកន្លែងហ្នឹងយើងចង់នឹងថាតើប្រធានរបស់យើងនេះគេសួររកអ្វីចឹងប្រធានរបស់យើងមានកខប្រធានកគេសួររកមេត្ររបស់ដុំថ្មឲ្យគិតជាសង់ទីម៉ែត្រគីបនិងដេស៊ីម៉ែត្រគីបចំណែកប្រធានខគេឲ្យយើងរកម៉ាស់របស់ដុំថ្មហើយសមាតកម្មដែលគេឲ្យមកមានបណ្ដោយរបស់ប្រឡេពី8កែងស្មើ38សង់ទីម៉ែត្រតតឹងរបស់ប្រឡេពី8កែងស្មើ8សង់ទីម៉ែត្រកម្ពស់របស់ប្រឡេពី8កែងស្មើ18សង់ទីម៉ែត្រនិងដងស៊ីតេគេឲ្យមក5ក្រាមក្នុង1សង់ទីម៉ែត្រគីបចាឥឡូវយើងចូលទៅដល់ការបង្កើតផែនការទាំងអស់គ្នាថាតើយើងត្រូវដោះស្រាយតាមរូបមន្តណាចឹងយើងអាចប្រើតាមរូបមន្តកយើងអាចប្រើតាមរូបមន្តរៀងវិមាត្រប្រឡេពី8កែងវេស្មើនឹងតតឹងគុណនឹងបណ្ដោយគុណនឹងកំកំពុះចា
ឯសំណួរខរបស់យើងយើងអាចអនុវត្តតាមរូបមន្តម៉ាស់ស្មើនឹងដងស៊ីតេគុណនឹងមៀតចា៎ឥឡូវយើងចាប់ដើមទៅអនុវត្តផែនការយើងទាំងអស់គ្នាក្នុងការដោះស្រាយលំហាត់ចា៎ចឹងក៏គេឲ្យយើងគណនាមៀតរបស់ថ្មគិតជាសង់ទីម៉ែត្រគីបនិងដេស៊ីម៉ែត្រគីបចា៎ចឹងយើងធ្វើការសង្កេតមើលរូបនេះជារៀងប្រឡេ28កែងរបស់ដុំថ្មដែលមានបណ្ដោយ38សង់ទីម៉ែត្រទទឹងរបស់យើង8សង់ទីម៉ែត្រនិងកម្ពស់របស់យើង18សង់ទីម៉ែត្រអញ្ចឹងតើយើងប្រើតាមរូបប្រមុនណាចា៎អញ្ចឹងយើងប្រើតាមរូបប្រមុន V ឬក៏មៀតស្មើនឹងទទឹងគុណបណ្ដោយគុណនឹងកំកម្ពស់ដោយបណ្ដោយរបស់យើងដែលយើងតាំងដោយអក្សរ B ស្មើ38សង់ទីម៉ែត្រទទឹងរបស់យើងយើងតាំងដោយអក្សរ A ស្មើ8សង់ទីម៉ែត្រនិងកម្ពស់របស់យើងយើងតាំងដោយអក្សរ C ស្មើ18សង់ទីម៉ែត្រចា៎អញ្ចឹងនាំឲ្យមៀតរបស់ប្រឡេវិប៉ែតកែងយើងស្មើនឹង8សង់ទីម៉ែត្រគុណនឹង38សង់ទីម៉ែត្រគុណនឹង18សង់ទីម៉ែត្រអញ្ចឹងយើងស្មើ5472សង់ទីម៉ែត្រគីបចា៎អញ្ចឹងឥឡូវយើងបន្តទៅគិតជាដេស៊ីម៉ែត្រគីបដោយសារប្រធានលំហាត់របស់យើងគេឲ្យគិតជាសង់ទីម៉ែត្រគីបនិងដេស៊ីម៉ែត្រគីបមិញយើងធ្វើការដោះស្រាយគិតជាសង់ទីម៉ែត្រគីបហើយឥឡូវយើងចាប់ផ្ដើមគិតជាដេស៊ីម៉ែត្រគីបម្ដងចា៎ដោយមៀតរបស់យើងយើងរកឃើញ5472សង់ទីម៉ែត្រគីបអញ្ចឹងយើងអាចធ្វើការបំបែកខ្នាតបានដោយ1ដេស៊ីម៉ែត្រគីបស្មើនឹង1000សង់ទីម៉ែត្រគីបឬ1សង់ទីម៉ែត្រគីបស្មើនឹង 0.001 ដេស៊ីម៉ែត្រគីបអញ្ចឹងយើងនាំឲ្យវេយើងបាន5472ចែកនឹង1000ដោយសារយើងបំបែកខ្នាតពីតូចទៅធំយើងត្រូវចែកនៅពេលដែលយើងបំបែកខ្នាតពីធំទៅតូចយើងត្រូវគុណចា៎អញ្ចឹងយើងចែកមកយើងឃើញ5.472 ដេស៊ីម៉ែត្រគីបចាដូចនេះមៀតដុំថ្មរបស់យើងគិតជាសង់ទីម៉ែត្រគីបស្មើ5472សង់ទីម៉ែត្រគីបគិតជាដេស៊ីម៉ែត្រគីបស្មើ5.472ដេស៊ីម៉ែត្រគីបចាជាងយើងចូលដល់សំណួរខយើងវិញម្ដងគេឲ្យយើងគណនាម៉ាស់ដុំថ្មបើវាមានដងស៊ីតេ5ក្រាមក្នុង1សង់សង់ទីម៉ែត្រគីបចាអញ្ចឹងយើងអនុវត្តតាមរូបមន្តម៉ាស់ស្មើនឹងដងស៊ីតេគុណនឹងមៀតចាដោយដងស៊ីតេរបស់យើងស្មើ5ក្រាមក្នុង1សង់ទីម៉ែត្រគីបមៀតរបស់យើងស្មើ5472សង់ទីម៉ែត្រគីបអញ្ចឹងនាំឲ្យម៉ាស់របស់យើងប្រើស្មើនឹង5ក្រាមក្នុង1សង់ទីម៉ែត្រគីបគុណនឹង5472សង់ទីម៉ែត្រគីប
យើងទទួលបាន 27,360 ក្រាមចឹងដូចនេះម៉ាស់ថ្មរបស់យើងគឺ 27,360 ក្រាមចឹងយើងទៅធ្វើការផ្ទៀងផ្ទាត់ចម្លើយទាំងអស់គ្នាថាតើចម្លើយដែលយើងរកឃើញហ្នឹងត្រឹមត្រូវដែរឬទេចាដោយចម្លើយរបស់យើងរកឃើញ27,360ក្រាមអញ្ចឹងយើងប្រើតាមរូបមន្ត m ស្មើដងស៊ីតេគុណនឹងមេត្រប៉ុន្តែយើងដើម្បីផ្ទៀងផ្ទាត់ចម្លើយបានយើងត្រូវរកដងស៊ីតេម្ដងបើដងស៊ីតេយើងរកមកឃើញខុសពីដងស៊ីតេនៅក្នុងសមាតកម្មដែលគេឲ្យបានន័យថាម៉ាស់របស់យើងរកមកខុសចឹងយើងបានដងស៊ីតេស្មើនឹងម៉ាស់ចែកនឹងមេត្រដោយម៉ាស់របស់យើងយើងរកឃើញ27,360ក្រាមមេត្ររបស់យើងគេឲ្យមក5472សង់ទីម៉ែត្រគីបចឹងនាំឲ្យយើងបានដងស៊ីតេស្មើនឹង27,360ក្រាមចែកនឹង5472សង់ទីម៉ែត្រគីបយើងទទួលបាន5ក្រាមក្នុង1សង់ទីម៉ែត្រគីបអញ្ចឹងចម្លើយដងស៊ីតេដែលយើងធ្វើការផ្ទៀងផ្ទាត់ដោយសមាតកម្មដែលប្រធានឲ្យអញ្ចឹងចម្លើយ m របស់យើងឬក៏ម៉ាស់របស់យើងរកឃើញមកពិតជាផ្ទៀងផ្ទាត់ត្រឹមត្រូវអញ្ចឹងយើងចូលដល់ប្រធានលំហាត់យើងបន្តទៀតលំហាត់ទី4សំណ1ដុំមានម៉ាស់500មីលីក្រាមនិងមានមាត្រ2ដេស៊ីម៉ែត្រគីបគណនាដងស៊ីតេរបស់សំណរនោះគិតជាក្រាមក្នុង1សង់ទីម៉ែត្រគូបចាអញ្ចឹងយើងបានអានប្រធានយើងរួចមកហើយយើងស្រង់បានបំរាប់អ្វីខ្លះចាអញ្ចឹងប្រធានរបស់យើងគេសួររកដងស៊ីតេគេឲ្យបំរាប់ម៉ាស់និងមាត្រមកចឹងម៉ាស់គេឲ្យមក500មីលីក្រាមមេត្រគេឲ្យមក2ដេស៊ីម៉ែត្រគីបចឹងយើងអាចរកដងស៊ីតេតាមរូបមន្តដងស៊ីតេស្មើម៉ាស់ចែកនឹងមេត្រឬក៏ដេស្មើអឹមលើវេចាដំណោះស្រាយរបស់យើងមុននឹងចូលដល់ការដោះស្រាយលំហាត់យើងត្រូវយល់ពី4ចំណុចនៃការណែនាំសិនចំណុចទី1យើងត្រូវតែយល់ពីបញ្ហានៃប្រធានថាតើប្រធាននឹងចង់បានអ្វីគេឲ្យសមាតកម្មអ្វីមកខ្លះទី2បង្កើតផែនការបង្កើតផែនការតើយើងត្រូវដោះស្រាយលំហាត់នឹងតាមរបៀបណាឬក៏ប្រើរូបមន្តណាទី3ការអនុវត្តផែនការចឹងការអនុវត្តផែនការជាដំណើរការនៃការដោះស្រាយលំហាត់ទាំងមូលទី4ការពិនិត្យមើលឡើងវិញការពិនិត្យមើលឡើងវិញបានន័យថាយើងត្រូវតែផ្ទៀងផ្ទាត់ថាចម្លើយដែលយើងរកមកនឹងត្រឹមត្រូវដែរឬទេចឹងយើងចូលដល់ចំណុចទី1របស់យើងការយល់ពីបញ្ហាចឹងប្រធានរបស់យើងគេសួររកដងស៊ីតេរបស់សំណរ
នេះគឺជាបញ្ហាថាប្រធានគេចង់បានអ្វីចាអញ្ចឹងសមត្ថកម្មដែលគេឲ្យមកមានម៉ាស500មីលីក្រាមមាត្រស្មើ2ដេស៊ីម៉ែត្រគូបអញ្ចឹងយើងចាប់ផ្ដើមបង្កើតផែនការរបស់យើងថាយើងរកចម្លើយរបស់យើងតាមរូបមន្តណាឬក៏វិធីណាអញ្ចឹងយើងប្រើតាមរូបមន្តដងស៊ីតេស្មើម៉ាស់ចែកនឹងមាត្រចឹងបន្ទាប់ពីយើងដឹងថាប្រើតាមរូបមន្តណាយើងធ្វើការគណនាឲ្យបានត្រឹមត្រូវចាអញ្ចឹងយើងចូលដល់ការអនុវត្តផែនការរបស់យើងការដោះស្រាយលំហាត់ទាំងមូលចឹងមុនដំបូងយើងធ្វើការគណនាដងស៊ីតេរបស់សំណគិតជាក្រាមក្នុង1សង់ទីម៉ែត្រគូបតាមរូបមន្តដងស៊ីតេស្មើម៉ាស់ចែកនឹងមាត្រដោយម៉ាស់របស់យើងស្មើ500មីលីក្រាមប៉ុន្តែប្រធានរបស់យើងគេបានឲ្យយើងគិតជាក្រាមក្នុង1សង់ទីម៉ែត្រគូបអញ្ចឹងបែបនេះយើងធ្វើការបំបែកខ្នាតដោយ1ក្រាមស្មើនឹង1000មីលីក្រាមអញ្ចឹងដោយសារខ្នាតយើងឥឡូវហ្នឹងជាខ្នាតមីលីក្រាមហើយយើងចង់បំបែកទៅខ្នាតក្រាមដោយសារមីលីក្រាមតូចជាងក្រាមអញ្ចឹងយើងធ្វើការចែកចឹងនាំឲ្យម៉ាស់របស់យើងស្មើ500ចែកនឹង1000យើងបាន 0.5 ក្រាមហើយមាត្ររបស់យើងគេឲ្យមក2ដេស៊ីម៉ែត្រគូបប៉ុន្តែខ្នាតរបស់យើងគេបានកំណត់ថាឲ្យគិតជាក្រាមក្នុង1សង់ទីម៉ែត្រគូបចឹងយើងត្រូវបំបែកខ្នាតរបស់យើងដោយ1ដេស៊ីម៉ែត្រគូបស្មើនឹង1000សង់ទីម៉ែត្រគូបចឹងដោយសារដេស៊ីម៉ែត្រគូបធំជាងសង់ទីម៉ែត្រគូបយើងអាចយកទៅគុណយើងបានមេត្រស្មើ2គុណនឹង1000ស្មើ2000សង់ទីម៉ែត្រគូបចឹងនាំឲ្យដងស៊ីតេរបស់យើងស្មើម៉ាស់ 0.5 ក្រាមចែកនឹងមេត្រ2000សង់ទីម៉ែត្រគូបចឹងចម្លើយយើងទទួលបាន 0.00025 ក្រាមក្នុង1សង់ទីម៉ែត្រគូបចាដូចនេះដងស៊ីតេរបស់យើងស្មើ 0.00025 ក្រាមក្នុង1សង់ទីម៉ែត្រគូបចឹងយើងទៅផ្ទៀងផ្ទាត់ចម្លើយទាំងអស់គ្នាថាដងស៊ីតេដែលយើងរកឃើញមកត្រឹមត្រូវដែរឬទេចឹងយើងប្រើតាមរូបមន្តដងស៊ីតេស្មើម៉ាស់លើមេត្រប៉ុន្តែយើងធ្វើការរកម៉ាស់ម្ដងទីសាម៉ាស់គេបានឲ្យមកក្នុងសមាតិកម្មបើយើងយកដងស៊ីតេមកជំនួសមកនៅពេលដែលម៉ាស់យើងរកឃើញខុសបានន័យថាយើងមានកំហុសខុសឆ្គងក្នុងការដោះស្រាយលំហាត់ចាអញ្ចឹងយើងអាចរកតាមម៉ាស់ស្មើដងស៊ីតេគុណនឹងមេត្រដោយដងស៊ីតេស្មើ 0.00025 ក្រាមក្នុង1សង់ទីម៉ែត្រគូបមេត្រគេឲ្យមក2000សង់ទីម៉ែត្រគូបយើងបានម៉ាស់ស្មើ 0.00025 ក្រាមចែកនឹងគុណនឹង2000សង់ទីម៉ែត្រគូបស្មើ 0.5 ក្រាមចឹងចម្លើយម៉ាស់របស់យើងដូចសមត្ថកម្មដែលគេបានឲ្យមកបានន័យថាដងស៊ីតេដែលយើងធ្វើការគណនារកពិតជាត្រឹមត្រូវចឹងយើងបន្តទៅលំហាត់មួយទៀត
លំហាត់ទី5របស់យើងដុំស្វាស្មើសាច់មួយដុំមានកាំអៀស្មើ5សង់ទីម៉ែត្រនិងមានដង់ស៊ីតេ5ក្រាមក្នុង1សង់ទីម៉ែត្រគីបកកករណីមានស្វានោះគិតជាសង់ទីម៉ែត្រគីបខកករណីម៉ាស់របស់ស្វានោះគិតជាក្រាមនិងគីឡូក្រាមចា៎ចឹងយើងបានធ្វើការអានប្រធានលំហាត់រួចមកហើយចឹងប្រធានរបស់យើងគេឲ្យយើងធ្វើការកិរណី2កគេឲ្យយើងធ្វើការរកមាត្រខគេឲ្យយើងរកម៉ាស់ចឹងនេះជារៀងរបស់ស្វាចាចឹងដើម្បីកិរណីនៅមាត្រនិងម៉ាស់បានយើងត្រូវដឹងពីសមត្ថកម្មថាគេឲ្យអ្វីមកខ្លះចាអញ្ចឹងទី1គេឲ្យកាំដែលតាងដោយអក្សរអេស្មើ5សង់ទីម៉ែត្រនិងដងស៊ីតេតាងដោយអក្សរឌីស្មើ5ក្រាមក្នុង1សង់ទីម៉ែត្រគីបអញ្ចឹងយើងអាចធ្វើការគណនាបានហើយចឹងយើងទៅមើលដំណោះស្រាយទាំងអស់គ្នាចាចឹងដើម្បីដោះស្រាយលំហាត់នឹងបានយើងត្រូវយល់ពី4ចំណុចទី1យល់ពីបញ្ហាថាតើប្រធាននឹងគេចង់បានអ្វីខ្លះហើយគេឲ្យអ្វីមកខ្លះទី2ការបង្កើតផែនការតើយើងត្រូវដោះស្រាយលំហាត់នឹងតាមវិធីណាទី3ការអនុវត្តផែនការថាតើដំណើរនៃការដោះស្រាយយើងធ្វើបែបណាទី4ការពិនិត្យមើលឡើងវិញថាចម្លើយដែលយើងធ្វើការគណនាហ្នឹងតើត្រឹមត្រូវដែរឬទេចា៎អញ្ចឹងយើងទៅយល់ពីបញ្ហាទាំងអស់គ្នាអញ្ចឹងតើប្រធានលំហាត់គេសួររកអ្វីចឹងបញ្ហារបស់យើងប្រធានគេសួររកកោរកមាត្ររបស់ស្វានិងខគេឲ្យរកម៉ាស់របស់ស្វាហើយសមត្ថកម្មដែលគេឲ្យមកឲ្យកាំ5សង់ទីម៉ែត្រនិងដងស៊ីតេ5ក្រាមក្នុង1សង់ទីម៉ែត្រគីបចាចឹងយើងទៅធ្វើការបង្កើតផែនការទាំងអស់គ្នាថាតើយើងគួររកចម្លើយរបស់យើងតាមវិធីណាចា៎អញ្ចឹងយើងអាចប្រើតាមរូបមន្តនៅសំណួរកយើងប្រើរូបមន្តមាត្រស្មើនឹង4លើ3ផៃអេគីបចំណែកខយើងអាចប្រើរូបមន្តម៉ាស់ស្មើដងស៊ីតេគុណនឹងមាត្រអញ្ចឹងនៅពេលដែលយើងដឹងរូបមន្តហើយយើងទៅធ្វើការគណនាបានត្រឹមត្រូវទាំងអស់គ្នាចូលដល់ផែនការទី3របស់យើងដំណើរការនៃការគណនាចាអញ្ចឹងក៏គណនាមាត្រស្វាគិតជាសង់ទីម៉ែត្រគីបអញ្ចឹងយើងតាមរូបមន្តមាត្រស្មើ4លើ3ផៃអេគីបដោយកាំរបស់យើងអេរបស់យើងស្មើនឹង5សង់ទីម៉ែត្រនាំឲ្យអេគីបរបស់យើងស្មើនឹង5សង់ទីម៉ែត្រលើកជាគីបស្មើនឹង125សង់ទីម៉ែត្រគីបហើយផៃរបស់យើងមានតម្លៃស្មើ3.14
ជាងនាំឲ្យមាត្ររបស់យើងស្មើនឹង4លើ3គុណនឹង 3.14 ស្មើគុណនឹង5សង់ទីម៉ែត្រគីបស្មើនឹង4លើ3គុណនឹង 3.14 គុណនឹង125សង់ទីម៉ែត្រគីបយើងទទួលបានចម្លើយ523.333សង់ទីម៉ែត្រគីបដូចនេះមាត្រស្វេរបស់យើងស្មើ 523.333 សង់ទីម៉ែត្រគីបជាងយើងចូលដល់សំណួរខរបស់យើងយើងធ្វើការគណនាម៉ាស់របស់ស្វេរគិតជាក្រាមនិងគីឡូក្រាមជាងមុនដំបូងយើងធ្វើការគណនាគិតជាក្រាមមុនយើងប្រើតាមរូបមន្តម៉ាស់ស្មើនឹងដង់ស៊ីតេគុណនឹងមាត្រដោយដង់ស៊ីតេរបស់យើងស្មើ5ក្រាមក្នុង1សង់ទីម៉ែត្រគីបមាត្ររបស់យើងយើងរកឃើញ 523.333 សង់ទីម៉ែត្រគីបចឹងនាំឲ្យយើងបានម៉ាស់ស្មើ5ក្រាមក្នុង1សង់ទីម៉ែត្រគីបគុណនឹង 523.333 សង់ទីម៉ែត្រគីបស្មើនឹង 2616.665 ក្រាមចឹងឥឡូវយើងធ្វើការគិតជាគីឡូក្រាមម្ដងដោយម៉ាស់របស់យើងយើងបានរកឃើញខាងលើគិតជាក្រាមហើយហើយចឹងយើងគ្រាន់តែធ្វើការបំបែកខ្នាតចឹងម៉ាស់របស់យើងយើងរកឃើញ 2616.665 ក្រាមចឹងយើងធ្វើការបំបែកខ្នាតមកគីឡូក្រាមដោយយើងដឹងថា1គីឡូក្រាមស្មើនឹង1000ក្រាមចឹងយើងនាំឲ្យម៉ាស់របស់យើងស្មើនឹង2616.665 ចែកនឹង1000ស្មើនឹង 2.616665 គីឡូក្រាមចឹងដូចនេះម៉ាស់ស្វេរបស់យើងស្មើគិតជាក្រាម 2616.665 ក្រាមគិតជាគីឡូក្រាមស្មើ 2.616665 គីឡូក្រាមចា៎ចឹងយើងទៅធ្វើការផ្ទៀងផ្ទាត់ចម្លើយទាំងអស់គ្នាថាតើការគណនារបស់យើងខាងលើបានត្រឹមត្រូវដែរឬទេចឹងដល់យើងរកម៉ាស់ឃើញ 2616.665 ក្រាមចឹងយើងប្រើតាមរូបមន្តម៉ាស់របស់យើងស្មើនឹងដង់ស៊ីតេគុណនឹងមាត្រប៉ុន្តែយើងត្រូវតែមករកដង់ស៊ីតេវិញដោយសារដង់ស៊ីតេគេបានប្រាប់នៅក្នុងសមាទកម្មប្រធានបើយើងយកម៉ាស់មកចំនួនមកធ្វើការគណនាចម្លើយខុសបានន័យថាការរករបស់យើងខាងលើមានកំហុសឆ្គងតែបើយើងធ្វើការគណនារកឃើញដង់ស៊ីតេដូចនឹងសមាទកម្មបានន័យថាចម្លើយរបស់យើងត្រឹមត្រូវចា៎ចឹងយើងអាចប្រើដង់ស៊ីតេស្មើម៉ាស់ចែកនឹងមាត្រដោយម៉ាស់របស់យើងស្មើ 2616.665 ក្រាមមាត្ររបស់យើងស្មើ 523.333 សង់ទីម៉ែត្រគីបចឹងនាំឲ្យដង់ស៊ីតេរបស់យើងស្មើ 2616.665 ចែកនឹង523.333 សង់ទីម៉ែត្រគីបចឹងចម្លើយយើងទទួលបាន5ក្រាមក្នុង
1សង់ទីម៉ែត្រគីបអញ្ចឹងយើងធ្វើការផ្ទៀងផ្ទាត់យើងឃើញថាដង់ស៊ីតេរបស់យើងឃើញចម្លើយដូចទៅនឹងសមត្ថកម្មដែលគេឲ្យអញ្ចឹងបានន័យថាការគណនារោគម៉ាស់របស់យើងពិតជាត្រឹមត្រូវចាចឹងអ្នកគ្រូសូមបញ្ចប់វីដេអូតែត្រឹមនេះជួបជាមួយអ្នកគ្រូនៅវីដេអូក្រោយទៀត